ថ្ងៃនេះជួយជាមួយនឹងខ្ញុំបាទអឺប្រតូចគឺធ្វើការលេងហ្គេម Dream 2007តាមបើតាមពិតហ្គេមហ្នឹងគឺលេងបានទាំងអស់គ្នាទេនិយាយរងទូរស័ព្ទភាគច្រើនគឺអាចលេងបានប៉ុន្តែថ្ងៃនេះគឺគាត់ខ្ញុំគ្រាន់តែចង់បង្ហាញពីការលេង Dream លុយខ្ញុំឡើង3000ទេតែមិនតបានតិចទេបាទតោះមិនបាច់ងំអីទេបាទឥឡូវខ្ញុំចូលមើលកលាក្រោយចឹងសិនអាកលាកោខ្ញុំគឺមានសិតតែកលាកោល្អល្អច្រើនណាស់ដូចជា Lewandowski, Gareth Bale, Konkovic, Modric, Pogba, Rodriguez ហៅដែលគេហ្វេចាំគេហៅចេញ Rodriguez អឺ Ivanovic, Pique, Centro, Cheli នេះហើយនឹងអ្នកចាំគឺ Coteris បាទកីឡាករបំរុងមានច្រើនជា Ozil, Mr Clean, Turan, Sanson, Artoris, Kirsten, Coutinho, Hanen Honda, Sabalita, Chich អ្នកអ្នកចាំគាត់បាទបើកាលពេលយកឥឡូវយើងចូលទៅលេងទាំងអស់គ្នាបាទអាវអាវខ្ញុំគឺក្រុមម៉ាសេបាទកីឡាករខ្ញុំក៏មិនអន់ណាស់ដែរដូចជា Bell Lewandowski កីឡាករគេក៏ធម្មតាជាអត់ប្រហែលទេណាគឺអូខ្ញុំតដូរឈ្មោះដាក់ logo បាសេណានៅ Team SC ដែរខ្ញុំជាម្ចាស់ផ្ទះបាទបាសេណាគឺម្ចាស់ផ្ទះគឺផ្ទះខ្ញុំហ្នឹងនេះដៃគូពួតបាទកីឡាកររបស់ខ្ញុំ Lewandowski, Bale, Modric, Pogba, Rodrigo, West និងអ្នកចាំកូនក៏ទៅគឺតម្រង់442អាល្មងរបស់គេ4231បាទ Season William បាទអីតោះហើយយើងចាប់តាមបងប្អូនគ្នាតោះ let's go បែលជូនឲ្យ PK PK ជូនឲ្យ Novich ជូនឲ្យ Grivo មិនសូវអានទេឈ្មោះវិញពេកចេះអាន Modric Modric ជូន Centro Centro ជូនឲ្យ James James ស្រួលឲ្យ Gareth Bale អកសាយទៅហើយបាទអូមកចំហៀនបាទបាល់អបសាយឈីលីលីនអូឈីលីផុកបាផុកបាចូលទៅក្រោមមកអ្នកកូនខូតរីសខូតរីសចូលទៅពីកេពីកេចូលដល់ម៉ូទ្រិកម៉ូទ្រិកចូលឲ្យឈីគេនេះគ្រីវ៉ូវិកមែនទេឈ្មោះវែងច្រើនមួយជូនឲ្យ Lewandowski Lewandowski ញាក់កັບថយក្រោយអូកែเข้าមកតាមឲ្យទៅចូលเข้าហើយចាក់ចាញ់បាទឥឡូវទៀតពីគេពីគេជូនឲ្យ Ivanovic Novich ជូនឲ្យក្រៅឆូវិកអូយបើចេញទៅខាងក្រៅបើគប់ទុះឲ្យក្រុមបាសេឡូណាគឺក្រុមខ្ញុំផ្ទាល់បោះដោយកីឡាករលេខ2ឲ្យ Ivanovic អូបើឲ្យ Modric តែត្រូវបានគេណាបាន Modric Modric ស្រួលឲ្យ Lewandowski អូជាប់ជាងកីឡាករខ្សែការពីលេខ2បាទផុកបាចូលដណ្ដើមនៅនេះគឺនាទី30ហើយក្រុមនីមួយៗតាមបានរកឃើញបំបីពងមិនបានទេឈីលីឈីលីជូនឲ្យឈីលីស្រួលឲ្យបែលបែលបែលកាប់រត់ចូលការ៉េតបែលគ្រាប់ដំបងនៅការប្រកួតគ្រាប់ទី1បាទមិនមិនចង់និយាយថាគាត់ទៅមកសុទ្ធមកគ្រាប់ទេគឺចង់និយាយថាអឺគ្រាប់ក្រុមនីមួយៗទៅមកសុទ្ធមួយទេចង្កេះកូនតែម្ដងបាទកឹបមួយសុទ្ធបាទនៅពេលដែលខ្ញុំធ្វើវីដេអូនេះហើយគឺខ្ញុំនឹងធ្វើ review បង្ហាញបងប្អូនទាំងអស់គ្នារបៀបអំពីការ hide dream ចង់ឡើងពីការ hide dream ទេតែ game នេះខ្ញុំមិនទាន់បាន hide ទេគឺ game ខ្ញុំលេងធម្មតាអត់ hide ទេណាលុយខ្ញុំមិញហ្នឹងគឺលុយខ្ញុំសំប្រហែលមួយខែបាន3000អត់ hide ទេព្រោះឲ្យលេង hide គឺវាអត់សប្បាយបាយបណៃចេះមិនឥឡូវយើងឲ្យទៅ Windows ផុកបាអ្នកសុទ្ធបើផុកបាក៏ចេះស្ដាំផុកបាចេញតាមមើលចូលវ៉ាបុករបាតទីខាងលើឡងចូលតែម្ដងមកឡណាបុកផុកបាផុកបាបានមួយគ្រាប់ដែរហើយការ៉េតបែលមួយ ទៅគឺ2-0បាទផុកមកសុទ្ធនាទីទីប្រហែលបាទមិញភ្លេចមើលបាទអ្នកកូននៅចកេះបាទគឺសុទ្ធចូលដល់នាទី44ចឹង45 0 0តែម្ដងបាទគឺ Gareth Bale តម្នាក់ឯងក៏សុទ្ធមួយអូអ្នកកូនចាប់ជាប់អ្នកកូនគាត់និយាយថាប៉ុណ្ណឹងមិនព្រីរោមសម្រាប់គាត់ដែរបាទឥឡូវនេះគឺការប្រកួតគឺចាប់តាំងទៅចាប់តាំងទី2ហើយគឺ Gareth Bale បានសុទ្ធបញ្ចូលទីនៅទៅលើក្រុម Inverness នៅតាំងនៅនាទីទី47និងគ្រាប់ទី2សុទ្ធដោយ Pogba ដែលកីឡាករមកពី Manchester United ដែលខ្ញុំបានទិញមកដាក់នៅក្រុមខ្ញុំគឺ Barcelona ប៉ុន្តែខ្ញុំមិនទាន់ដូរឈ្មោះទេគឺខ្ញុំដាក់ logo ហើយតែភ្លេចដូរឈ្មោះហើយ Pogba នេះគឺសុទ្ធចូលនៅនាទី45បាទសរុបទៅគឺ2-0នៅក្នុងតង់ទី1បាទដល់ពេលដែលខ្ញុំធ្វើវីដេអូនេះហើយសូមបងប្អូនកុំភ្លេចបាទយើងឡើងចូលលេខតង់បងប្អូនខ្ញុំសូមនិយាយមួយសិននៅពេលដែលខ្ញុំធ្វើវីដេអូនេះហើយគឺខ្ញុំនឹងធ្វើវីដេអូអំពីដាក់ខោអាវនិងដាក់ logo តើយើងចង់ដាក់ខោអាវជំរឿជាកម្ពុជាឬក៏ដាក់ logo ផ្សេងៗដាក់ logo ក្រុមអីដូចជា Real Madrid បាសេបាទនេះដាក់ឬក៏ដាក់ logo ជំរឿជាកម្ពុជាក៏បានគឺបាល់ប៉ះដៃអ្នកកូនបាទគឺបាល់ជ្រុងលើកនៅជេមជេមជើងឆ្វេងនៅលិចមុំខាងស្ដាំ Gareth Bale ចូលតែមួយក្បាល Bale បាន2គ្រាប់ទៅហើយនៅក្នុងថ្ងៃនេះគឺចូលនៅនាទីប្រមាណភ្លេចមើលមិញបាទគាត់ទៅគឺគាត់សប្បាយចិត្តខ្លាំងណាស់ជេមគាត់លើកទៅ Gareth Bale តែតនោះនៃជង្គូនលោតដែរតែលោតដល់ទាស់នេះបាទខ្ពស់ជាងបន្តិចនេះបាទ Gareth Bale គឺសុទ្ធចូលនៅនាទី54បាទឥឡូវនេះក្រុមគេគឺដូរកីឡាករចេញ2នាក់បាទញាក់នេះ Centro ចូលកីឡាករលេខ7បញ្ជូនឲ្យកីឡាករលេខ16 16 Centro ដណ្ដើមបាន Centro បញ្ជូនឲ្យ Gareth Bale Gareth Bale បញ្ជូនឲ្យ Lewandowski Lewandowski ទៅហើយចូល Lewandowski បានមួយគ្រាប់ហើយបាទប៉ុលជីល្អណាស់ Centro ជូនឲ្យ Gareth Bale Gareth Bale ជូនឲ្យ Lewandowski Lewandowski ទៅហើយក៏សុទ្ធល្អមែនបាទចន្លោះឃ្លីអ្នកហ្គោលតែម្ដង Lewandowski សុទ្ធចូលនៅនាទី63ក៏ទៅគឺយើង4-0ហើយ Pogba 1 Gareth Bale 2និង Lewandowski 1ក៏ទៅគឺ4-0មកត្រីកាប់មកក្រោយបញ្ជូនឲ្យជេមជេមបញ្ជូនឲ្យ Gareth Bale អូជាប់ជើងខ្សែពី Gareth Bale តាមមកចូលនៅទីទី71 hat trick ហើយ Gareth Bale 3គ្រាប់ម្នាក់ឯងបាទ Gareth Bale គឺទទួលបាន3គ្រាប់តែបើតាមគេហៅគេហៅ hat trick បាទចូលនៅទី71 12វិមកជើងស្ដាំបាទនេះជេមជេមបញ្ជូនឲ្យ Gareth Bale តែខ្សែគេពេលដាក់បានគាត់ដណ្ដើមបានវិញសុទ្ធដាច់ចង្កេះកូនតែម្ដងបាទអ្នកទស្សនារាប់ម៉ឺនសែននាក់ស្រែកហូរកញ្ជ្រៀវបាទដោយសារបាសេឡូណាគឺជាម្ចាស់ផ្ទះអញ្ចឹងអ្នកគ្រប់គ្រងគាត់បានជាច្រើនហើយចូលទៀតហើយ Lewandowski នៅនាទី75 Lewandowski 2គ្រាប់ហើយគាត់តែមួយគ្រាប់ទេគឺគាត់បាន hat trick ដែរហើយផុកបានគឺបានមួយគ្រាប់សរុបទៅគឺ5 6គ្រាប់ហើយព្រោះអី Gareth Bale គាត់បាយ Lewandowski 2ផុកបាល់1គឺ6គ្រាប់អានេះកាពីតែនបាទខ្ញុំដាក់ជេមគឺជាកាពីតែនបាទឲ្យ Chelini ចូលបញ្ជូនឲ្យ Bale ស្រូដែលហៅគេថាពីច្រើនគេហៅស្រូសម្រាប់ជូនអូអបសាតាមមើលទៅអូអ្នកគាត់ពិតជាល្អមែនបាទម៉ាឌ្រីតណាស់ខ្សែបម្រើរៀលម៉ាឌ្រីតបាទគឺកីឡាកររៀលម៉ាឌ្រីតលើកអូតែអ្នកហ្គោលមកអ្នកហ្គោលគាត់រងបានគេហៅថាផ្ទះចឹងឡើយនេះជេមជូនឲ្យ Chelini Chelini លើកអូបាល់អត់សាយហើយបាទហ៊ូសាកាប៉េអត់លេងឡងនេះគាត់ទៅយកអត់សាយ នាទីទី88ហើយជួយចាប់ចង់ទី2ហើយនៅខ្វះតែទី2នាទីខ្វះតែ2នាទីទៀតទេថែម1នាទីចុងក្រោយបាល់ចេញបាល់បោះទូកខាងក្រុមបាសេឡូណាបោះឲ្យផុកបានផុកបានបញ្ជូនឲ្យបែលបែលញាក់បែលអូដាក់ចង្កេះខ្លួនឯងបាទបែលបែលលើកអូយជាប់ខ្សែការពារល្អណាស់ខ្សែការពារផុកបានផុកបានខំមិនត្រូវបាន2គ្រាប់ដោយ Lewandowski ហើយបាទខំតំណាក់កូនចាប់ជាប់ក៏ទះចាញ់បាទជេមលើកជេមលើកឲ្យ Gareth Bale Gareth Bale អូកាប់ចានបាទអត់ចូលល្អមែនបាទ Gareth Bale ថ្ងៃនេះលើកឲ្យ Bale ទៀត Bale តែកអត់ចូលទៀតនេះហ្គោលពិតជាល្អមែនបាទសង្គ្រោះបាល់បានច្រើនណាស់នៃហ្គោលនេះចាប់តង់ទី2ហើយគឺ Bale Man of the Match បន្ទុកគឺ6-0 Bale គឺជា Man of the Match មកពី Real Madrid លេងឲ្យជម្រើសជាតិវ៉ាល់បាទបាទសូមអរគុណអ្នកទាំងអស់គ្នានិងបងប្អូនជាទីមេត្រីដែលបានតាមដែលបានចំណាយពេលវេលាដ៏មានតម្លៃបាទមកទស្សនានៅវីដេអូរបស់ខ្ញុំនេះក៏ឲ្យបានមុននឹងឈប់មកសូមចុចសញ្ញាមកដែរគឺសញ្ញា like ហើយនិងកុំភ្លេចចុច Subscribe ផងដើម្បីទទួលបានវីដេអូនៅក្រោយៗដល់ពេលខ្ញុំធ្វើទៀតបាទសូមអរគុណសូម